បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមយូទូបទាំងអស់គ្នាបាទគណៈពេលដែលខ្ញុំលើកយកអត្ថបទនឹងព័ត៌មានបាទស្ដីអំពីតារាបាទចម្រៀងបាទវាក្មេងហើយសង្ហាបាទមកជម្រាបជូនដែលមានចំណងជើងថាបាទការតែមានពលឺជាមួយជើមគណៈចាស់ទុំនឹងលឺដោយមិនខ្វល់ថាលោកជាប្រុសព្រានកន្លងមក បាទមុនចូលទស្សនាតាមដានព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចបាទជួយ នឹងក្រៅខ្លាំងក្នុងFacebook ធ្លាប់មានរឿងព្រោះតែស្នេហាប៉ះរបស់គេក៏ដោយប៉ុន្តែរឿងរ៉ាវទាំងអស់នេះមិនបានធ្វើឲ្យហ្វាហ្វាដកជើងចេញហើយប្រែចិត្តចេញពីនាយចើមនោះទេគឺកាន់តែស្រឡាញ់និងជិតស្និទ្ធស្នាលមានភាពនឹងពេលវេលាផ្អែមល្ហែមជាមួយនឹងគ្នាលើសដើមយ៉ាងណាមិញគេឃើញថារោងការរបស់ពួកគេនឹងរៀបចំនៅថ្ងៃពិសេស ពេលវេលាណាព្រោះថាដំណាក់កាលរបស់ពួកគេក៏ឈានដល់ចាស់ទុំនឹងលឺហើយដែរដូច្នេះវាមិនពិបាកក្នុងការរៀបការនោះទេតែដឹងថាសម័យខ្លួនចង់រៀបការសាងជីវិតគ្រួសារនៅអាយុប៉ុន្មាននោះទេបាទឥឡូវនេះរឿងរ៉ាវរបស់នាយចើមនិងហ្វាហ្វាបាទដូចប្រិមិត្តរួចបានជ្រាបហើយថាបាទទោះបីជាទាំងពីរនាក់បាទមិនទាន់បានរៀបអាពាហ៍ពិពាហ៍បាទ តែភាពស្និទ្ធស្នាលរបស់ពួកគេអែមល្ហែមជារៀងរាល់ថ្ងៃផងដែរបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា